ទឹកខ្វល់ឯអារឿងគេចូលចិត្តនិងមិនចូលចិត្តនេះអានឹងជារឿងធម្មតានៃមនុស្សលោកទេធ្វើអីមួយដែលយើងគិតថាត្រូវធ្វើវាជាបន្តទៀតគេចូលចិត្តឬមិនចូលចិត្តអានឹងជារឿងរបស់គេទេយើងអាចបខំគេបានទេម្ទេសវាមិនដែលផ្លាស់ប្ដូរជាតិហឹររបស់វាដើម្បីទៅគប់ចិត្តនរណាទេអ្នកខ្លះក៏ចូលចិត្តម្ទេសអញ្ចឹងទៅហើយអ្នកខ្លះក៏មិនចូលចិត្តម្ទេសអញ្ចឹងទៅប៉ុន្តែម្ទេសនៅតែជាម្ទេសអ្នកចូលចិត្តនៅតែជាអ្នកចូលចិត្តអ្នកស្អប់នៅតែជាអ្នកស្អប់ម្ទេសមិនបានផ្លាស់ប្ដូររសជាតិហឹរដើម្បីនរណាម្នាក់ទេហើយម្ទេសនៅតែជារបស់មានតម្លៃសម្រាប់មនុស្សដែលចូលចិត្តម្ទេសដដែលជីវិតយើងក៏ដូចគ្នាដែរអ្នកមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាលើផែនដីនឹងមកស្រឡាញ់យើងមកពេញចិត្តយើងមកយល់ស្របជាមួយគំនិតយើងគ្រប់យ៉ាងបានទេសម្រាប់អ្នកដែលមិនចូលចិត្តយើងត្រូវចាំថាទោះបីជាយើងធ្វើល្អប៉ុណ្ណាក៏ដោយមានសមត្ថភាពល្អកម្រិតណាក៏ដោយក៏គេនៅតែរកចំណុចទាស់រកនៅចំណុចដែលទើសយើងតតបានហើយយើងត្រូវចាំថាអ្វីដែលគេមិនចូលចិត្តយើងនឹងមិនមែនយើងខុសទេមិនមែនយើងធ្វើរឿងអាក្រក់ទេពេលខ្លះយើងធ្វើរឿងល្អយើងធ្វើរឿងត្រឹមត្រូវតែយើងធ្វើមិនត្រូវចិត្តគេក៏គេមិនចូលចិត្តយើងដែរនៅក្នុងជីវិតយើងត្រូវចងចាំថាទោះបីជាគេចូលចិត្តក៏ដោយគេមិនចូលចិត្តក៏ដោយបើសិនជាការងារមួយនឹងវាសំខាន់សម្រាប់ជីវិតយើងត្រូវតែធ្វើវាដាច់ខាតគេចូលចិត្តឬមិនចូលចិត្តអានឹងជារឿងរបស់គេទេកុំខកចិត្តកុំបាត់បង់ទំនុកចិត្តលើខ្លួនឯងដោយគ្រាន់តែមានមនុស្សមួយចំនួនមិនចូលចិត្តយើងអ្វីដែលអ្នកត្រូវធ្វើគឺកុំខ្វាយខ្វល់ជាមួយនឹងមនុស្សដែលមិនចូលចិត្តយើងហើយសូមចំណាយពេលវេលាឲ្យបានច្រើនបំផុតជាមួយមនុស្សដែលត្រូវការយើងជាមួយមនុស្សដែលចូលចិត្តយើងព្រោះនៅពេលដែលយើងរស់នៅចំកន្លែងឬរស់នៅកន្លែងដែលត្រឹមត្រូវគុណតម្លៃរបស់យើងនឹងមានច្រើនមានការទទួលស្គាល់ច្រើននិងមានការកោតសរសើរច្រើន